ជឿអត់ថានៅមានកន្លែងលក់មីស៊ុប2000 3000សម្រាប់ក្មេងៗណានៅនេះគឺថាអូយមីស៊ុបគាត់តំណងមែនតើពិសេសនឹងចំណុះជ្រូកនេះឡើងស្រួយហ្មងពុកម៉ែបងប្អូនហើយសម្រាប់មីស៊ុបរបស់គាត់បើសម្រាប់មនុស្សធំតម្លៃទូទៅហ្នឹងគឺ7000 8000នឹងឯងចានពិសេស8000ប៉ុន្តែសាច់របស់គាត់ច្រើនណាស់ហើយជាកន្លែងមីស៊ុបមួយដែលល្បីនៅខាងច្បារអំពៅណាបារម្ភមិនបានពុកម៉ែបងប្អូនបើក្លិនទឹកស៊ុបរបស់គាត់ឈ្ងុយយ៉ាងហ្នឹងនេះគឺថា Twister បានមកដល់បើកឆ្នាំងស៊ុបរបស់គាត់មើលតែម្ដងហើយដាក់សិតតែឆ្នាំងធំធំអញ្ចឹងហ្មងណានៅនេះគឺគាត់លក់មកជាង30ឆ្នាំហើយពុកម៉ែបងប្អូនហើយគាត់មានបើកលក់ចាប់ពីម៉ោង5 6ព្រឹកទៅរហូតដល់ម៉ោង10យប់ណាហើយមើលទៅទឹកស៊ុបរបស់គាត់ទៅគឺថាអូយពណ៌ទំនងមែនតែនអញ្ចឹងអ្នកណាគេខ្លះដែលជាមួយនៅហាងមកកន្លែងនេះជួយ comment នៅខាងក្រោមវីដេអូផងថារសជាតិនៅកន្លែងគាត់ឆ្ងាញ់បែបណាប៉ុន្តែនៅនេះ Twister និយាយបានថាទំនងគឺទំនងខ្លាំងតែម្ដងណាហើយសម្រាប់នៅនេះគឺគាត់មានលក់ជាប្រភេទកាទៀវក៏ដូចជាមីស៊ុបហើយសម្រាប់សាច់ជ្រូកច្រាំរបស់គាត់ហ្នឹងគឺគាត់យកទៅស្រស់អញ្ចឹងពុកម៉ែបងប្អូននិយាយទៅគឺថាអូយរសជាតិនៅកន្លែងគាត់ពិសេសតែម្ដងហើយពិសេសជាងគេហ្នឹងគឺទៅលើតម្លៃណាតម្លៃរបស់គាត់ហ្នឹងគឺចានធម្មតាតែ7000ទេពុកម៉ែបងប្អូនប៉ុន្តែសាច់ច្រើនបរិមាណរបស់គាត់ហ្នឹងគឺច្រើនមែនតើហើយសម្រាប់ក្មេងៗវិញបើសិនជាក្មេងៗទៅជាមួយអញ្ចឹងណាពុកម៉ែបងប្អូនទៅញ៉ាំមានកូនកូនទៅជាមួយខ្លាចហៅចានធំចេះញ៉ាំអត់អស់គឺអាចហៅគាត់មានតម្លៃ2000 3000ទៅតាមការកំងនិយាយទៅនៅកន្លែងគាត់នេះគឺយល់ចិត្តភ្ញៀវមែនតើហើយមួយទៀតហ្នឹងគឺគាត់ផ្ដោតសំខាន់ទៅលើសិស្សសាលាពិសេសគឺអូនអូនដែលរៀននៅសាលាបឋមអញ្ចឹងណាតម្លៃប៉ុណ្នេះ2000 3000គឺពួកគាត់អាចញ៉ាំបានហើយដូចឃើញអញ្ចឹងសាច់ជ្រូកច្រាំគឺគាត់យកមកស្រុះជាមួយនឹងទឹកស៊ុបចែកពុកម៉ែបងប្អូន Sister គឺថាអត់មានចាំយូរទេម៉ោងបាយផងពុកម៉ែបងប្អូនគឺថាហៅមីស៊ុបម្នាក់មួយចានម្នាក់មួយចាននៅកន្លែងរបស់គាត់គឺមានឈ្មោះថាហាងកាទៀវពិសេសប៉ុន្តែពេលដែល Sister ទៅដល់ហ្នឹងគឺកំងទៅមីស៊ុបរបស់គាត់ទេនេះគាត់មានចំណុះជ្រូកអញ្ចេះដែរគឺថាអូយឡើងស្រួយពុកម៉ែបងប្អូនចាក់អញ្ចេះមកគឺថាអូជាតិមែនតែនហើយបានដាក់ជាមួយនឹងទឹកជ្រលក់ម្ទេសហិលហិលអញ្ចេះទៀតមកពុកម៉ែបងប្អូនធានាថាអាហារថ្ងៃត្រង់ពេលព្រឹកអីគឺថាមានកម្លាំងព្រឹសតែម្ដងណាតែបើថាចង់ទៅញ៉ាំពេលល្ងាចអីក៏បានដែរដោយសារតែគាត់មានលក់រហូតទៅដល់ម៉ោង10យប់បើនិយាយពីរសជាតិទឹកស៊ុបរបស់គាត់វិញគឺឆ្ងាញ់ពុកម៉ែបងប្អូននិយាយទៅគឺ Twister ជាប់ចិត្តជាមួយនឹងរសជាតិទឹកស៊ុបរបស់គាត់មែនតើពិសេសគឺសាច់ច្រើននឹងហ្មងណាហើយសម្រាប់ Twister វិញថ្ងៃនេះគឺបានទៅជាមួយនឹង Boost Strong សម្រាប់ពុកម៉ែបងប្អូនដែលធ្វើដំណើរឬមួយក៏បើកបរផ្លូវចិត្តឆ្ងាយចុះទៅដើរលេងតាមខេត្តអីអស់កម្លាំងងុយគេងតាមផ្លូវអីញ៉ាំ Boost Strong ធ្វើឲ្យមានកម្លាំងស្មារតីរឹងមាំភ្លាមភ្លាមពេញមួយថ្ងៃញ៉ាំ Boost Strong ឆ្ងាញ់ជាងគេពិសេសហ្នឹងគឺរសជាតិឆ្ងាញ់ដិតជ្រៅហើយ Boost Strong គឺជាផលិតផលខ្មែរអញ្ចឹងយើងជាខ្មែរចូលរួមគ្រប់គ្រងផលិតផលខ្មែរទាំងអស់គ្នាអញ្ចឹងសម្រាប់វីដេអូរបស់ Two Sister ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយពុកម៉ែបងប្អូនកុំភ្លេចទៅសាកមីស៊ុបក៏ដូចជាកាទៀវមកកន្លែងនេះនៅខាងច្បារអំពៅគឺនៅជិតផ្សារច្បារអំពៅនឹងតែម្ដង Two Sister នឹងដាក់ព័ត៌មានលម្អិតនៅលើ caption ក៏ដូចជាក្នុង comment. Bye bye.